បាទសួស្តីបងប្អូនហ្នឹងហើយនេះមានពណ៌វត្ថុ2 3ហើយនឹងខ្នាយមួយឈុតនេះខ្នាយរបស់ខ្ញុំចាស់ទេគាត់ណាស្រង់ចេញពីកមួនដើម្បីត្រៀមយកទៅអភិសេកថ្ងៃទី10នេះហ្នឹងហើយបងប្អូនណាត្រៀមយកអភិសេកថ្ងៃទី10នេះខ្នាយនេះគឺកំពូលអ្នកប្រយុទ្ធហើយបងប្អូនធ្លាប់តែឃើញជ្រូកជើង3មានន័យថាជ្រូកដាច់ជើង1វានៅសល់ជើង3តែនេះដាច់ជើង3នៅសល់ជើង1ចឹងនិយាយថាវាធ្លាប់គាត់ជើងនឹង3ហើយសល់តែ1ទេហើយដល់ពេល1ហ្នឹងជាប់ចុងក្រោយជាប់ជើងក្រោយទៀតអស់លាក់បងប្អូនខ្លះរតៃសាក់ប៉កែបងប្អូនតៃសាក់ខ្លះជ្រូកខ្ចីញែកណាជ្រូកទូចណាផែននេះផែនជ្រូកអស់លាក់ដោយសារអន្ទាក់តែមុនជាប់ហ្នឹងគឺជាប់ 3-4 ដងហើយបងប្អូនឃើញខ្នាតទេហើយខ្នាតនេះអភិសេក3 ដងហើយហើយថ្ងៃទី10នេះអភិសេកម្ដងទៀតបញ្ចុះសីមាផងអភិសេកផងហើយថ្ងៃទី20អភិសេកអញ្ចឹងវាឡើង5 ដងហើយថ្មសលៀងវិញញាក់សាច់អត់មាននឹងពួនទេនេះពួនចេះតែភ្លេចបាត់ទេនៅក្នុងនេះវាយូរហើយតែសាច់ដោះនឹងពួនខាងក្រៅនេះសាច់ដោះនឹងពួនខាងក្រៅហ្នឹងហើយសាច់ដោះនឹងពួនហើយខ្នាយនេះបានពីសំឡូតខ្នាយនេះខ្ញុំតាំងពីរមមកខ្នាយធំខ្ញុំធ្លាប់ជួបតែគាត់ណាខ្នាយដែលខ្នាតធំវែងអញ្ចឹងគឺកម្រមានប្រទាលពីហ៊ុន6ឯងពីហ៊ុន7ឯងគាត់ណាថាវាធំវែងល្អបងណាធំវែងល្អហ្នឹងហើយតាន់ពាក់កដាលតាន់ត្រឹមនេះតាន់ត្រឹមនឹងសាច់ក្រាស់តពីគល់ហ្មងសាច់ក្រាស់នឹងហើយជ្រូកនេះយើងអត់ដឹងថាផ្កាយក្បាលឬអត់ទេតែគាត់ណាជ្រូកនេះប៉ប៉ិនកបីហើយគាត់ជើង3នៅសល់តែជើង1ទេបងប្អូនណាសល់ជើង1ខ្នាយបានពីសំឡូតខ្នាយខ្ញុំស្រឡាញ់ដោយសារវាក្អេងធំខ្នាយកម្រយកដាក់កជុំខ្នាយនេះយកទៅដាក់កឈូសគ្នាចឹងទៀតណាអញ្ចឹងវាកម្រិតគ្នានេះវាធំហើយតឹងនេះវាបានមកទឹក4 ហ៊ុនជាងហ្នឹងហើយសម្រាប់បងប្អូនដែលចង់បានប្រភេទចម្លាក់ដោយសារពីស្នែងក្បីឃ្លៀចនេះមានក្បីឃ្លៀចមានក្បីខ្មៅបកធ្លុះបងប្អូនណានឹងហើយចម្លាក់ដែលខ្ញុំសាងគឺបានអភិសេកហើយអភិសេកម្ដងហើយថ្ងៃទី10នេះបញ្ចុះសីមាបូកជាមួយអភិសេកហ្នឹងហើយអញ្ចឹងវាមហាពិសេសក្រៃពិសេសបងប្អូនហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងមកគាត់នឹងបង្ហាញបងប្អូនពីរបស់ដែលខ្ញុំទុកចែកកូនតែបើបងប្អូនត្រូវក៏ចែកដែរតែថ្លៃដោយសាររបស់នេះបានអភិសេក5 ដងហើយថ្ងៃទី22នេះ5 ដងល្មមហ្នឹងហើយបងប្អូនគាត់ថាថ្លៃអញ្ចឹងបងប្អូនមានជំរើសក្នុងការទិញបងប្អូនជឿណាក៏ជឿទៅតាមបងប្អូនដែលទុកចិត្តតាមបងប្អូនដែលជឿណាបងប្អូនហ្នឹងហើយតែគាត់ណារបស់ចង់បានរបស់ល្អហើយអភិសេកសឹងតែខ្ញុំសឹងនិយាយថាមានតែខ្ញុំឯងអភិសេក5 ដងបងប្អូនអាចរកមើលទៅហើយដាក់ជីវបងប្អូនណាដោយសាររបស់ខ្ញុំវាមានហើយមានច្រើនហ្នឹងហើយរបស់ខ្ញុំមានច្រើនណាមិនតិចណាចឹងរបស់ខ្លះយើងចែកឲ្យទៅបងប្អូនដែលអត់មានយកទៅគ្រប់ថែសារទៅតែក៏មិនថោកដែរថ្លៃហើយបងប្អូនចង់បានថោកអានឹងទៅរកខ្លួនឯងឬក៏ជីវពីគេទៅធូតែអត់មានຂະຫນាតដូចរបស់ខ្ញុំទេណែអត់មានຂະຫນាតទេខុសគ្នាបាទអញ្ចឹងមានតែប៉ុណ្ណឹងក្នុងចែកម្លែកបងប្អូនហើយបើជីវក៏ជីវដែរតែថ្លៃមិន200-300តិចបានទេជុតនេះ